រូបភាពដែលមានអក្សរបំលែងអត្ថជាដុកខ្ញុំមិនណៅថៃដើម្បីយើងយកមកពីចម្លងកូពីផាបានដែលគេហៅថាកូពីហើយនឹងចម្លងបាត់ភ្ជាប់អញ្ចឹងយើងទៅប្រើកម្មវិធីអីដែលងាយស្រួលមិនចាំបាច់ពឹងផ្អែកទៅលើ website អ៊ីនធឺណិតយើងប្រើទៅលើកម្មវិធីដែលមាននៅក្នុងកុំព្យូទ័របានដែលងាយស្រួលអញ្ចឹងចាំលើកទី1ដំបូងយើងចូលទៅបើកកម្មវិធីយើងមកកម្មវិធីដែលយើងត្រូវប្រើនោះគឺកម្មវិធី OneNote គឺនៅក្នុង OneNote នេះគឺ OneNote វិញចឹងយើងយកបើកវាមកអានេះវាកម្មវិធីនេះខ្ញុំយកបានមានតែយើងរួមខាងចឹងបាត់វាចាស់ស្អាតទីមួយយើងធ្វើម៉េចឲ្យបានរូបភាពយើងរូបភាពនោះវានឹងពីដៃនេះវាជាពីដៃចឹងរូបភាពវាជាពីដៃចឹងហើយយើងពីវាឲ្យចេញជារូបភាពអញ្ចឹងយើងprint វាឲ្យទៅជារូបភាពចឹងយើងចុចលើនេះមកស្ដាប់នេះមកឆ្វេងមកហើយយើងជឿរកពាក្យ Note desktop ប្រតិសិននោះទៅលើនេះមកអូខេហើយយើងយកចំនួន2មកបន្តមកយើងជឿពីនេះយើងមិនបាច់ដល់នេះយើងតម្រង់ឡើងទៅយកពីនោះហើយយើងចុចពេលនេះគឺចំណាំនេះ OneNote desktop protected ហើយយើងត្រូវយកពី print នោះមកអូខេអញ្ចឹងវារត់ទៅលើ OneNote របស់យើងហ្នឹងហើយចឹងយើងបាត់អានេះបាត់វីដេអូទៅហើយយើងបាត់ចោលទៅចឹងយើងបាត់ OneNote ទៅជាមកអានេះ OneNote យ៉ាងណាមកស្ដាប់មើលទៅអញឲ្យធំទៅដាក់វាធំយ៉ាងណាអូចាំមើលតែនេះជារូបថតជារូបភាពជារូបថតទេមិនមែនអក្សរទេ
ងាយស្រួលក្នុងការមិនចាំបាច់ទៅប្រើ website អីពីណាលើអ៊ីនធឺណិតញ៉ៃៗអីទេអត់ទេអញ្ចឹងយើងធ្វើយ៉ាងមកឥឡូវយើងមកអូននេះមកមើលអានេះក៏យកដែរវាទៅខ្ញុំតែយកថងនេះវាជា shortcut របស់កុំព្យូទ័រជួយមើលដែរនេះ special character shortcut វាជាអង្គកាត់នៅលើកុំព្យូទ័រយើងដែលយើងអត់ដឹងថាវានៅទីណាអញ្ចឹងនេះជា shortcut ហើយយើងមើលធំយើងព្រៀនមកជារូបភាពនោះវានៅលើ Note page របស់យើងហើយ Note page ហ្នឹងវានៅលើ Microsoft របស់យើងទេមិននៅណាទេ Microsoft Word ហ្នឹងមកឲ្យខ្វាញ់នេះទៅហើយសម្រាប់អ្នកដែលចន្លោះតែមិនទាន់បានដឹងថាតើយើងត្រូវយកអក្សរចេញពីរូបភាពហ្នឹងរបៀបដូចម្ដេចនេះជាអក្សរមិនតែវាជារូបភាពបងប្អូនឃើញទេរូបភាពអក្សរនោះវាជារូបភាពបានន័យថាវាជា image PNG ឬក៏ជា JPEG អីចឹងដែរមិនមែនជា text ទេអញ្ចឹងយើងចង់បានរូបនេះរូបភាពហ្នឹងឲ្យវាទៅជាអក្សរដែលយើង copy ហើយនឹង paste បានយើងធ្វើម៉េចអញ្ចឹងលើកទី1ដូចយើងបានខ្ញុំអាចអញ្ចឹងតាមយើងបើក Note យើងមកយើងបើក PDF មកយើង print វាចេញជា Note page មកហើយបានវាចេញមកជារូបភាពយ៉ាងហ្នឹងអញ្ចឹងចាំទៅឥឡូវដល់ពេលយើងត្រូវវាដែលយើងត្រូវយកអក្សរចេញពីរូបភាពហ្នឹងអញ្ចឹងយើងមកស្ដាំចំតំណឹងមកចេញអក្សរយ៉ាងហ្នឹងទាំងអក្សរចេះឲ្យយើងមើលតែយើងចង់យកធ្វើអីចង់ copy ទៅណាមកណីអីយើងចិត្តយើងរើទៅហ្នឹងហើយចង់ដាក់ទៅណាមកណីអីឥឡូវសំខាន់គឺយើងចង់បំលែងវាឲ្យជា text note ដើម្បីយើង copy បានអញ្ចឹងយើងចូលលើនេះចុច copy text from all the page of the print out ណាយើងចុចបាច់មកអញ្ចឹងយើងទៅរកយើង minimize វាសិនមកយើងចុចរក Note page យើងបើកអូខេហើយយើងបើកថ្មីមួយទៀតមើល Note page យើងបើកយ៉ាងថ្មីមួយយើង Control V ក៏បានយើងចុចទៅបានចាញ់នេះជារូបភាពមិញហ្នឹងតែឥឡូវចេញជាអក្សរនេះមកបងខ្លះមិនទាន់បានដឹងអំពីបញ្ហាហ្នឹងហើយយើងអនុវត្តកម្មវិធីហ្នឹងតែងាយស្រួលមិនចាំបាច់ឡើងទៅ website copy ចុះ copy ឡើងអីទេអាចតែស្រួលណាស់ហ្នឹងជាវិធីដ៏ល្អបំផុតមួយណាមានវិធី3 4 5ទៀតដែលយើងត្រូវចេះប៉ុន្តែបង្ហាញវគ្គទី1សិននៅនេះវាស្រួលជាងControl Z ទៅដល់
យើង copy មិនដល់អស់ទេឥឡូវយើងចុះមកក្រោមមកយើងទៅ copy ថែមទៀតមកនៅ notepad យើងមកយើង copy នេះមកស្ដាំវាមកស្ដាំលើមកស្ដាំលើមកហ៎មកវិញអត់ឡើងទេតែយើងមកស្ដាំចាញ់មកចុចលើវាមកcopy ទៀតcopy មកវិញយើងបាន note មកយើងហ្នឹងចុចមកចំត្រូវមកហើយមកទៀតហើយចឹងរូបមិញនេះមកហើយចូលកាត់វិញមកទីចឹងនឹងជារូបភាពជាអក្សរនេះឥឡូវចាយើងសាមេរៀននឹងមួយសិនត្រូវតាមត្រឡប់ទៅក្រោយវិញគេយកបងប្អូនអត់ចាំចំណុចទី1យើងចូលទៅរកនេះទៅលើ Windows នេះមកយើងចុចយើងវាយអក្សរ Notepad ក៏បានយើងតាមតែយើងចុចលើនេះមកនេះមនុស្សយើងមកបានយើងរងកើចុះមកក្រោមហើយយើងឃើញ Notepad ចុចពេលនេះឃើញយើង Notepad ដែលយើងមានស្រាប់តែបើយើងកំពុងធ្វើហ្នឹងយើងឃើញឲ្យធំតែធំយើងលុបអានឹងសិនដើម្បីកុំឲ្យយើងច្រឡំថាតើអានឹងមកយ៉ាងម៉េចហ្នឹងវាយ៉ាងម៉េចឥឡូវយើងបិទវាសិនទីមួយយើងបើក PDF មកនេះនេះវាជា file PDF ទេ file PDF ទេតែយើងចង់ print វាឲ្យទៅជារូបភាពវាជា Notepad យើងយកទៅយើងចុចលើ print នេះមកវាទៅ Notepad មកហើយដល់ហើយមិនមក Notepad ហើយចូលមកហើយវានៅដល់នៅតំណែងវាជានេះទេវាជារូបភាពទេណាមិនមែនជាអក្សរទេវារូបភាពយ៉ាងណាវាថានៅលើ note របស់យើងនេះយើងទៅឃើញ Notepad នេះ Notepad របស់យើងនេះ Notepad អក្សរនេះ Notepad ចឹងយើងចង់បានអក្សរចង់បានអក្សរដែលជារូបភាពហ្នឹងទៅជា note ដើម្បីយើង copy បាននេះជាការសង្ខេបទេតាមឲ្យទាន់ហ្នឹងមិនទាន់នេះយើងសាកសាឡើងហ្នឹងមិនដឹងហើយអញ្ចឹងយើងមកស្ដាំលើវាមករកពាក្យថា copy text from on the page of the print out ចុចតាមមកទីនោះបានយើងទៅបើនេះ PDF ទេយើងបាត់វាយ៉ាងមកយើងបើក note យើងសារថ្មីមកបើក note មកបើកទាំងថ្មីមកតែមិនដាក់មកហើយមកនេះចូលមកហើយចឹងបានហើយអក្សរមិញហ្នឹងនៅលើរូបភាពទេអក្សរមិញហ្នឹងវានៅលើរូបភាពទាំងអស់អាហ្នឹងហើយនេះមកហើយមកយើងនៅយូរហើយឥឡូវយើងចេញបាត់ animation ទាំងនេះសិនហ្នឹង
ទីបាត់សិនយើងបើកទាំងផ្សេងទៀតថ្មីទីទៅ copy មួយមកទៅមកស្ដាប់មកចេញទៅនឹងមកអូនយើងមានមកវាមកដាក់លើតែគឺខ្ញុំមកនេះហើយហើយយើង save ទុកនៅលើ computer យើងមកហើយឈ្មោះមួយមកដាក់ទៅតែយើងចាំគួយឈ្មោះទៅ save ជាការស្រ័យហ្នឹងហើយយើងឥឡូវវីដេអូមានតែប៉ុណ្្នឹងឯងថ្ងៃនេះសូមអរគុណសម្រាប់ការចូលទស្សនាជួបគ្នាថ្ងៃក្រោយទៀត